ជួបឯកខឹងមានកម្មវិធីក៏មិនហ៊ានងឿងសងំនៅផ្ទះរត់របោកំភើញអល់ប៊ុំស្គាល់យូហៀមស្ដាប់តែទីយល់យូហៀមពីមនុស្សដូចកណ្ដុរឡាបេសអេឡេមិនតាទីប៉ុលយូហៀមពីមនុស្សសាត់ញៀដូចស៊ូជូដូចសាំងទៅផ្នែកចុកខ្សែពូដាក់ស៊ីលដាំផកលើខ្លាំង